បាទជំរាបសួរពូ បាទជំរាបសួរក្មួយ បាទលោកពូចង់ដឹងថាលោកពូមុននឹងប្រើណាកូស៊ីនេះឮថាដុសសាច់ច្រមុះលៀនចេញមកក្រៅហាហើយឥឡូវចង់ដឹងថាលោកពូមុននឹងប្រើណាកូស៊ីនឹងវាធ្វើទុកពិបាកមិនខ្លះ តាំងពីខ្ញុំបានជាវណាកូស៊ីមកក្មួយខ្ញុំកាលពីមុនខ្ញុំហើមខ្ញុំគ្មានសង្ឃឹមទេសង្ឃឹមថាដកដង្ហើមចេញទេឥឡូវដកចេញចូលបានធម្មតាបណ្ដុំវាតឹងដោយសារខ្ញុំផ្ដាសាយត្រូវទឹកភ្លៀងថ្ងៃមុននេះ បាទ ដើម្បីនិយាយស្រឡះចែ អញ្ចឹងធូរហើយណា បាទអស់មើលខ្ញុំលេបរយៈពេលខ្ញុំដឹងដឹងចាប់ពីបត់ទឹកឡើងបត់ទឹកឡើងដឹងធូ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 ច្បុះខ្ញុំនេះក៏វាស្រកអានេះក៏វារួចប្រហែលជា2លីដែរខ្ញុំអើយអបានគុណស្នាមណាកូស៊ីនេះបើបងប្អូនដែរចង់ជាវជឿមើលខ្ញុំយោខ្ញុំ 3 4ឆ្នាំទៅហើយខ្ញុំកើតដល់ហ្នឹងឥឡូវខ្ញុំរៀបបានធូរប៉ុន្តែមិនទាន់សម្រេចទេប៉ុន្តែគ្រាន់តែវាធូរទៅមុខទៅមុខទៅមុខទៀត បាទធូរច្រើន ប្រហែលជា ណា ជឿជឿជាក់ថាពិតជាជា បាទអឺលោកពូមុននឹងអឺវាដុសសាច់ហ្នឹងដុសយ៉ាងម៉េច ដល់សាច់ហ្នឹងកាលពីដំបូងឡើយខ្ញុំទៅតឹងច្បោះតឹងច្បោះឲ្យដល់យូរយូរយូរទៅវាដល់ដង្ហើមអត់ចេញដល់អត់ចេញហើយខ្ញុំយិះចោះយិះឡើងឈាមលេបថ្នាំឡើងហើមខ្លួនអត់ស្រកអត់អីខ្ញុំអស់សង្ឃឹមហើយអស់សង្ឃឹមទូរស័ព្ទទៅឃើញឋានាកូស៊ីណាកូស៊ីថ្នាំអាឡែស៊ីនេះអេបងយើងទីសាកមើលហ៎ ព្រោះខ្ញុំថាអឺអឺអឺតិចហ៎មិនខ្ញុំមើលលេខទូរស័ព្ទអត់ឃើញទេបងអូនយកលេខទូរស័ព្ទអើដាក់ចុច ឯងយកចុចចុចហើយចុចហើយចូលទៅចូលទៅបានបានឆ្លើយជាមួយបងអូននឹងបងទិញពីថ្ងៃហ្នឹងមករហូត បាទឥឡូវលោកពូពីមុនដុសសាច់ហ្នឹងច្រមុះហ្នឹងដល់ថ្នាក់លៀនចេញពូណា បាទ បាទហើយអឺវាធ្វើទុកពិបាកដល់ដង្ហើមឈឺក្នុងច្រមុះហូរឈាមទៀតពូណា ឈឺក្បាលមួយជាហៀងនេះទៀត ឈឺក្បាលទៀតពូណា ឈឺក្បាលបាត់ឈឺតែភ្នែករៀងនេះវាឈឺយូរយូរឈឺម្ដងឈឺអាហ្នឹង បាទហើយចុះឥឡូវអឺ ឥឡូវអត់អីទេក្មួយអត់អីទេ បាទបាត់ហើយឈឺក្បាលហ្នឹង បាត់ឈឺហើយអត់មានដែរអីទេ ហើយពីមុនឈួលกระដាស់ដែរ ឈួលกระដាស់ប៉ុន្តែមុតกระដាស់ច្រើនឥឡូវយូរយូរនឹងមានបដង បាទមានន័យថាធូរច្រើនហើយ បាទធូរច្រើនណាស់ក្មួយ បាទឥឡូវពូជឿជាក់ថាប៉កែទេណាកូស៊ីនេះ អូខ្ញុំ ខ្ញុំអស់សង្ឃឹមហើយឥឡូវខ្ញុំជឿជាក់បើមិនចឹងខ្ញុំមិនអោយប៉ុនខ្ញុំថែមទៀតទេ បាទ អាចទៅអស់ប្រហែលជាមួយខែមួយទឹក បាទ បានប៉ុណ្ណឹង អញ្ចឹងមកកំប៉ុងជាងហើយពូ មក ណា កំប៉ុងជាមកកំប៉ុងពេលគ្រាប់ហើយ ពូអស់ច្រើនហើយ បាទ បញ្ហាពិបាកពីមុនមករាប់ឆ្នាំអស់សង្ឃឹមហើយពូណា អឺអស់សង្ឃឹមហើយខ្ញុំហ៎ បាទពូសប្បាយចិត្តទេឥឡូវបាន អី ធូរជាអញ្ចឹង មិនសប្បាយវិញទៅនឹកឃើញថាពីដើមធ្លាប់ពពឹសមាត់សូត្រធွာសូត្រអីស្មូតអីហ្នឹងដល់ឥឡូវស្មូតលែងកើតក្បាលគេអត់ខានទៅវត្តបើបើបាននេះទៅអន់អន់ទៅមកវត្តវិញ បាទឥឡូវសូត្រអីបានវិញហើយ បាទសូត្រ ពីមុន បានវិញ ដកដង្ហើមបានទេពូ បាទ ពីមុនដល់ពេលឈឺដុសសាច់ខ្លាំងហ្នឹងហើមច្រមុះហ្នឹងដកដង្ហើមបានណា ដកអត់បានទេដកបានតាមវត្តនេះក្មួយ អញ្ចឹងឬបើលពូធ្វើកាយវិការពេលហ្នឹងដកដង្ហើម ដកដង្ហើមដកពេលដកដង្ហើមម្ដងម្ដងទៅ ហាមាត់រហូត ហើយអញ្ចឹងអត់បាន ហើយដល់ បិទចេះទេ ដកដង្ហើម បិទ បាន អញ្ចឹងឥឡូវឥឡូវបិទចេះ បាទដកដង្ហើមបានវិញហើយពូណា បានបាទ បាទ បានវិញ អញ្ចឹងអរគុណច្រើនដែលពូ បាទ ចែករំលែកពូណា បាទ អរគុណច្រើនជម្រាបលាពូ បាទ